រុនសួស្តីបងប្អូនប្រុសស្រីទាំងអស់គ្នាពេលនេះនៅរដ្ឋអាមេរិកទីក្រុងវីឡាដែលវាគឺថាធ្លាក់ snow ព្យុះ snow មិនត្រឹមតែធម្មតាគឺព្យុះ snow តែម្ដងហើយគឺថាតាមដែលពេលព្រឹកសម្រាប់នេះគឺច្រើនមែនទែននេះសំដូចគេថាយ៉ាងមិនគឺព្យុះ snow បងប្អូនគឺអត់មានឡានបើកទេស្ងាត់តាំងពីព្រឹកប្រហៀមគឺអូលើកទី1ដែលឃើញ snow ច្រើនបំផុតច្រើនឆ្នាំកន្លងមកគឺថ្ងៃហ្នឹងគឺជាថ្ងៃប្រវត្តិសាស្ត្របងប្អូនគឺអូតិចក៏តិចហើយធ្លាក់មកក៏ច្រើនបងប្អូនអូបងប្អូនអើយខ្លានកក់ហើយអូអូកែងអស់ហើយ